Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ត់ខ្ញុំអើវាចាសំពោអើទេវតាអត់ណាលោកាបានសុខអសុខស្នៃសំពោអើទេវតាអត់ណាលោកាបានសុខអសុខស្នៃអូនថ្មី
តណាលលេអនាគតកាយមាត់ខ្ញុំអវិជ្ជាខ្ញុំបតណាលលេអនាគតកាយមាត់ខ្ញុំអវិសាធុសាធុអបគុណណាស់ទេណាស់ចឹង